ចានាងខ្ញុំឈ្មោះភាពចានាងខ្ញុំសូមជម្រាបសួរទៅដល់បងប្អូនទាំងអស់ដែលបានចូលមកទស្សនាវីដេអូរបស់នាងខ្ញុំសូមអរគុណនៃការត្រឹមត្រូវវីដេអូរបស់នាងខ្ញុំអឺមួយរយៈនេះខ្ញុំអត់សូវបានចេញទៅណាទេព្រោះនាងខ្ញុំរវល់ពេកចាហើយនាងខ្ញុំសង្ឃឹមថារយៈក្រោយក្រោយនាងខ្ញុំនឹងបានធ្វើដំណើរឬក៏ធ្វើវីដេអូអឺប្លែកប្លែកជាងនេះទៅទៀតចាអរគុណអរគុណនៃការស្រឡាញ់រាប់អានដល់នាងខ្ញុំចាជាចុងបញ្ចប់នៃវីដេអូនេះនាងខ្ញុំសូមផ្ញើសេចក្តីនឹករលឹកទៅដល់បងប្អូនទាំងអស់ដែលបានចូលមកអឺទស្សនាវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាចាសង្ឃឹមថាបងប្អូនទាំងអស់សុខសប្បាយទាំងអស់គ្នាចានាងខ្ញុំសូមជូនពរបងប្អូនទាំងអស់អឺរស់ស៊ីមានបានអឺសនុកសុខសប្បាយគ្រប់គ្រប់គ្នាណាបងប្អូនណាហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូអឺថ្មីថ្មីទៀតចាអរគុណមួយរយៈនេះគឺខ្ញុំធ្វើវីដេអូដែលខ្ញុំច្រៀងដោយខ្លួនឯងបើសិនជានាងខ្ញុំច្រៀងពីរោះក្តីមិនព្រោះក្តីអឺសូមអភ័យទោសឲ្យផងចានេះគ្រាន់តែជាការកំដរអបសុកទេចាហើយណាមួយនាងខ្ញុំមករវល់នាងខ្ញុំអត់បានចេញទៅថតនៅខាងក្រៅចាអរគុណអរគុណខ្ញុំនឹងជួបបងប្អូនតាមវីដេអូថ្មីថ្មីទៀតចាសង្ឃឹមបងប្អូននៅតែត្រឹមត្រូវវីដេអូរបស់នាងខ្ញុំចាអរគុណបងប្អូនស្រឡាញ់បងប្អូនពេញបេះដូងចាអរគុណបងប្អូនជម្រាបលាចា។